សូមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីម្ដេចក៏ចង់យកខេត្តសមុទ្រខ្មែរមួយនេះធ្វើជាទឹកដីចិនចាហេតុអីក៏មានផ្លាកប្រទេសចិនបង្ហាញនៅក្នុងខេត្តព្រះសីហនុបែបនេះចាឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាខេត្តព្រះសីហនុបាតុភិបជាច្រើនបានកើតមានជាបន្តបន្ទាប់នៅខេត្តមាត់សមុទ្រខ្មែរប្រមាណឆ្នាំចុងក្រោយនេះបន្ទាប់ពីលំហូរចូលនៃការវិនិយោគដោយទឹកបាក់ទំនប់លើវិស័យផ្សេងៗពីសំណាក់ជនជាតិចិនទាំងការវិនិយោគធនតូចធនមធ្យមធនធំនៅក្នុងខេត្តព្រះសីហនុសម្រាប់កំណើននៃជនជាតិចិននៅក្នុងប្រទេសកម្ពុជានិងនិយាយដោយឡែកសម្រាប់ខេត្តព្រះសីហនុប្រហែលជាមិនចោតជាបញ្ហានោះទេបើក្រុមជនជាតិចិនទាំងនោះចូលមកក្នុងនាមជាអ្នកទេសចរដោយជនជាតិដទៃទៀតប៉ុន្តែអ្វីដែលបង្កឲ្យមានបាតុភិបស្មុគស្មាញពីមួយថ្ងៃទៅមួយថ្ងៃនោះគឺដោយសារការហូរចូលនៃជនជាតិចិននេះប្រៀបដូចជាខេត្តមាត់សមុទ្រខ្មែរមួយនេះជាទឹកដីចិនទៅវិញព្រោះហូរចូលមកមិនមែនតែទេសចរឯណាបែជាគេលើគ្នាគ្រប់គ្រឿងក្រុមមុខសញ្ញារាប់ទាំងចោទាំងបេសកកម្មផងដែរចូលមករស់នៅពេញដីនិងធ្វើភ្ជួរភ្លៀងស្រេចតែអំពើចិនជាក់ស្ដែងកាលពីព្រឹកថ្ងៃទី21វិច្ឆិកាកន្លងមកនេះស្លាកប៉ាណូផ្លាកធំមួយដែលសរសេរជាអក្សរខ្មែរនិងអក្សរចិនធំធំថាទីក្រុងកំសានខ្វាងតុងដែលជនជាតិចិនបានយកទៅចងភ្ជាប់លើផ្ទាំងប៉ាណូដើម្បីផ្សព្វផ្សាយនិងបង្អួតដល់ទេសចរជាតិនិងអន្តរជាតិនៅតាមមណ្ឌលផ្លូវជាតិលេខ4ត្រង់ចំណុចផ្លូវបំបែកចំណតចុះទៅវត្តអូត្រេសស្ថិតនៅភូមិសង្កាត់មួយក្រុងព្រះសីហនុត្រូវបានលោកយុនមីនអភិបាលខេត្តបញ្ជាឲ្យរដ្ឋបាលសាលាក្រុងព្រះសីហនុសហការជាមួយមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តចុះធ្វើការរុះរើចេញភ្លាមភ្លាមបន្ទាប់ពីមានការរិះគន់តាមបណ្ដាញសង្គមពលរដ្ឋនៅក្នុងខេត្តព្រះសីហនុក៏ដូចជាភ្ញៀវទេសចរជាតិបាននាំគ្នារិះគន់ថាការលើកដំឡើងផ្លាកប៉ាណូរបស់ជនជាតិចិនដែលមករកស៊ីនៅកម្ពុជាគួរតែមានការត្រួតពិនិត្យផ្នែកផ្លូវច្បាប់និងមានការឯកភាពពីមន្ទីរជំនាញពាក់ព័ន្ធអាជ្ញាធរគ្រប់លំដាប់ថ្នាក់ក្នុងន័យជួយថែរក្សាអធិបតេយ្យភាពទឹកដីវប្បធម៌ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរដល់ផុសផង់មិនគួរបណ្ដាច់មិនដោយឲ្យគេលើកស្រាច់តែចិត្តនោះទេលុះមានប្រតិកម្មទើបឆោឡោមម្នាក់ៗធ្វើភ្នែកស្លើប្រភពខាងលើបានបន្តឲ្យដឹងទៀតថាមានស្លាកសរសេរជាភាសាខ្មែរដែលជនជាតិចិនបកប្រែតាម Google ដែលនៅមិនទាន់ត្រឹមត្រូវនៅឡើយនោះដើម្បី design លើអក្សរចិនដែលសរសេរថាទីក្រុងកំសានខ្វាងតុងប្រទេសចិនកំពូលឆ្នេរហាងលក់នាយកដ្ឋានឬហាងបណ្ឌិតផ្នែករឹងដែលមិនមានន័យត្រឹមត្រូវនោះទេទោះបីមិនខុសអក្សរវិរុទ្ធក្តីឡាស្លាកទាំងនោះត្រូវបានលើកឡើងនៅកណ្ដាលទីក្រុងប្រជុំជនក្រុងព្រះសីហនុដែលអាជ្ញាធរមូលដ្ឋានអាជ្ញាធរក្រុងនិងមន្ទីរជំនាញពាក់ព័ន្ធហាក់មិនអើពើនឹងសកម្មភាពខាងលើហើយត្រូវសាធារណជនសង្ស័យថាប្រហែលបានសើមាត់សើមកមកពីជនជាតិចិននោះហើយទើបបណ្ដេតបណ្ដោយឲ្យមានរូបភាពទាំងនេះលុះមកដល់មានបទបញ្ជាពីលោកអភិបាលខេត្តទើបបាននាំគ្នារត់ទាំងត្រហេបត្រហបធ្វើដូចអត់ដឹងខ្យល់លោកដេតណូប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តបានឲ្យដឹងតាមទូរស័ព្ទកាលពីថ្ងៃទី26ខែវិច្ឆិកាថាចំពោះការលើកស្លាកយីហោហាងឬក្រុមហ៊ុនរបស់ជនជាតិចិននៅក្នុងខេត្តមាន3ចំណុច1ស្លាកយីហោនាំចូលពីបរទេសមើលតាមប្រព័ន្ធ YouTube
2បោះពុំនៅរាជធានីភ្នំពេញនាំយកមកខេត្តព្រះសីហនុ3បោះពុំក្នុងខេត្តព្រះសីហនុមិនសូវជាខុសទេដោយហេតុផលថាមន្ត្រីជំនាញបានចុះអប់រំណែនាំដល់ម្ចាស់សិប្បកម្មបោះពុំត្រូវតែច្បាស់លាស់ពីអក្ខរាវិរុទ្ធនិងអត្ថន័យបើមិនស្ដាប់តាមការណែនាំទេម្ចាស់សិប្បកម្មរោងពុំប្រឈមនឹងការបិទអាជីវកម្មរបស់ខ្លួនលោកប្រធានមន្ត្រីខាងលើបានបង្ហើបឲ្យដឹងផងដែរថាសប្តាហ៍ថ្ងៃការស្នើសុំច្បាប់លើកស្លាកយីហោទាំងជាតិនិងអន្តរជាតិមន្ត្រីបានធ្វើតាមក្រសួងដែលកំណត់ត្រឹមស្លាកយីហោដែលមានទំហំ4ម៉ែត្រការ៉េចុះត្រូវសុំច្បាប់នៅការិយាល័យច្រកចាញ់ចូលតែមួយនៃសាលាក្រុងព្រះសីហនុចំណែកស្លាកយីហោដែលមានទំហំលើសពី4ម៉ែត្រការ៉េឡើងទៅត្រូវសុំច្បាប់នៅច្រកចាញ់ច្រកចូលតែមួយនៃសាលាខេត្តតាមរយៈក្រុមហ៊ុនឈ្មោះ Paul Saret ដែលជាក្រុមហ៊ុនទទួលសិទ្ធិក្នុងការគ្រប់គ្រងស្លាកយីហោជុំវិញការរីកលូតលាស់របស់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរជាតិខាងលើអ្នកយកព័ត៌មានយើងមិនអាចស្វែងរកការបកស្រាយពីរដ្ឋបាលស្លាក្រុងព្រះសីហនុបានទេតែបន្ទាប់ពីមានប្រតិកម្មនៅតាមបណ្ដាញសង្គម Facebook ឃើញថាស្លាកយីហោដែលបានកត់សម្គាល់ខាងលើត្រូវបានមន្ត្រីសាលាក្រុងបានចោះរុះរើទម្លាក់អស់ហើយតែមិនដឹងថានឹងលែងមានបញ្ហាបែបនេះតទៅទៀតឬយ៉ាងណានោះទេចានៅទីក្រុងព្រះសីហនុសប្តាហ៍ថ្ងៃនេះយើងដឹងហើយថាជនជាតិចិនជាច្រើនបានមករស់នៅហើយមិនត្រឹមតែជាភ្ញៀវទេសចរធម្មតានោះទេថែមទាំងបានធ្វើអាជីវកម្មជាច្រើននៅទីនោះជាក់ស្ដែងយើងឃើញថាផ្លាកយីហោជាច្រើនបានលើកឡើងដោយមានអក្សរខ្មែរផងអក្សរចិនផងដែលពេលខ្លះសរសេរខុសទៅនឹងអក្ខរាវិរុទ្ធខ្មែរយើងក៏មានផងដែរតែពេលនេះបានឃើញនៅផ្លាកយីហោមួយដ៏ធំដែលមានឈ្មោះថាទីក្រុងកំសាន្តខ្វាងតុងក៏ដូចជាផ្លាកយីហោមួយទៀតមានឈ្មោះថាប្រទេសចិនធ្វើឲ្យពលរដ្ឋខ្មែរយើងជាច្រើនមានការមិនពេញចិត្តរិះគន់នឹងឈ្មោះអស់នេះពីព្រោះថាជាទឹកដីស្រុកខ្មែរសោះហេតុអីក៏លើកផ្លាកយីហោបែបនេះដោយការមិនពេញចិត្តជាច្រើនពីសំណាក់ភ្ញៀវទេសចរជាតិក៏ដូចជាប្រជាពលរដ្ឋខ្មែរយើងគឺបានធ្វើឲ្យមន្ត្រីនៅទីនោះចុះរុះរើហើយចាពេលនេះមិនមានផ្លាកយីហោនេះនៅទៀតទេចាហើយតាក់ទងនឹងព័ត៌មាននេះក៏សូមបញ្ចប់ទៅត្រឹមនេះផងដែរអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា